កូស៊ីមបាទរឿងលកកងមង្គលក្រហមបាទរិទ្ធីសុសានបាទជាមួយនឹងគុនស៊ីអុងបាទមង្គលខៀវបាទគូនេះបាទនិយាយបានថាមកចាក់ខ្សែបាទធំប៉ះគ្នាបាទពីនេះមកចាក់ខ្សែបាទធំនេះគ្នាបាទស៊ីអុងនេះជាមកចាក់ខ្សែបាទធំបាទគីឡូ57បាទហើយបាទសុសានមកចាក់ខ្សែបាទធំគីឡូ54បាទបាទគីឡូបាទទាំងពីរនេះធំនេះគ្នាឥឡូវនេះបាទឡើង57ពេញពេញហើយបាត់ថ្មីបាត់ប្រដាប់ការពារថ្មីឥឡូវរកឃើញហើយបាទរកឃើញបាទរកម្ដងបាទទឹកទី1បាទអឺបាទតន់ចង់បាទត្រូវបានបាទសើតានមកតែរាប់បាទមកទៅគាត់មកជើងនេះyou
បាទស្នាសូសែនមកជើងងើបអត់រួចទេមកទៅមកងើបអត់រួចទេបបាងើបមួយក៏បបាងនឹងស៊ូណាបាទសម្រាប់ការជឿជើងបាននេះបាទហើយគេមកគាត់នឹងស៊ូបានដល់ដើម្បីទឹកបាទធនធំដែលត្រូវជួបអាគុណណាកូស៊ីនបាទសៀងធ្លាប់ឈ្នះកូស៊ីនប៉ុន្តែមិនប្រកាសថាឈ្នះម្ដងទៀតទេបាទរសាបាទកូស៊ីនកំពុងឡើងជាម្ចាស់មេដាយមាសផងដែរ